តោះមកដឹងពីប្រព័ន្ធដំណើរការរបស់បង្និនខ្យល់នេះគឺជាទីតាំងសម្រាប់បឺតស្រូបខ្យល់ឬក៏ហៅថាជាទ្វារទទួលខ្យល់នេះគឺជាទ្វារបាញ់បញ្ចេញខ្យល់ដែលមានចំនួន2ពេលបង្និនចាប់ផ្ដើមដំណើរការម៉ូទ័រនៅក្នុងកង្ហារខ្យល់ចាប់ផ្ដើមវិលទ្វារទទួលខ្យល់នឹងស្រូបយកខ្យល់ពីក្នុងបន្ទប់បញ្ជូនចូលទៅក្នុងតួម៉ូទ័រខ្យល់នឹងធ្វើដំណើរការតាមស្លាបកង្ហាររបស់ម៉ូទ័រតាមទិសដៅវិលជុំជាមួយនឹងល្បឿនរង្វិលលឿនរង្វិលខ្ញាល់របស់កង្ហារនឹងរុញខ្យល់ចេញមកក្រៅតាមទ្វារបញ្ចេញខ្យល់ទាំងពីរតាមទិសដៅបញ្ឈរពេលប៉ះជាមួយនឹងផ្ទៃកម្រាលខាងក្រោមមានខ្យល់ផ្លុំចេញដែលមានពណ៌ខៀវដូចជាក្នុងរូបបង្កើតបានជាកម្មកំណោងចូលក្នុងដើម្បីការពារខ្យល់ត្រជាក់រក្សាសីតុណ្ហភាពត្រជាក់កុំឲ្យសាយភាយចេញមកក្រៅខ្យល់បានចេញតាមទ្វារម្ខាងទៀតដែលតំណាងឲ្យពណ៌ក្រហមបង្កើតបានជាកម្មកំណោងចេញក្រៅដើម្បីការពារសត្វល្អិតធូលីដីនិងក្លិនមិនល្អពីខាងក្រៅចូលទៅក្នុងបន្ទប់ដំណើរការនេះត្រូវបានធ្វើឡើងជាបន្តបន្ទាប់ដើម្បីធានាបាននូវបរិមាណខ្យល់បាញ់ចេញមិនបញ្ឈប់ល្បឿនខ្យល់21ម៉ែត្រក្នុង1វិនាទីគ្រប់គ្រាន់សម្រាប់ខណ្ឌចែកបរិយាកាសរវាងខាងក្នុងនិងក្រៅបន្ទប់ពីរផ្សេងគ្នាដាច់ដោយឡែកដែលមិនធ្វើឲ្យប៉ះពាល់ទៅដល់សុវត្ថិភាពអ្នកប្រើប្រាស់ពេលឆ្លងកាត់លោកអ្នកអាចប្រើប្រាស់ផ្សារភ្ជាប់ជាមួយនឹងទ្វារបិទបើកដើម្បីកាត់បន្ថយការចំណាយពេលដែលទ្វារបិទម៉ូទ័រនិងដំណើរការបិទស្រូបខ្យល់សុទ្ធតែត្រូវបានបញ្ឈប់